ហើយជាបន្តទៅក៏នឹករលឹកដល់ប្រចាំរាំងសីនឹងចឹងគណានៅក្នុងប្រចាំនឹងមានរូបទន្សាយគណាតាមសៈសៈបណ្ឌិតៈជាដកក្នុងហ្នឹងគឺជាដកសំដែងពីសៈសៈបណ្ឌិតនឹងកាលដែលព្រះបរមពោធិសត្វកើតជាសត្វទន្សាយនឹងហើយអន្តព្រាមនឹងមកជួយបំពេញទានបារមីព្រះអង្គមិនអាចថាមានត្រីមានសាច់មានស្អីឲ្យទានបានក៏ឲ្យអន្តព្រាមនឹងប្រកាត់ភ្លើងហើយព្រះអង្គលោតចូលភ្លើងបរិភោគបរិច្ចាគសាច់ឈាមនឹងឲ្យព្រាមនឹងបរិភោគប៉ុន្តែបើប៉ុណ្្នឹងក៏បានហើយគ្រាន់តែលោតចូលភ្លើងប៉ុណ្្នឹងហ្នឹងហើយដោយសកទេវរាជនឹងជ្រះថ្លានឹងពពុរិស័តណាស់ពីព្រោះភ្លើងនឹងលោតចូលទៅតិចហ្មងយីភ្លើងតែឯងក៏តិចអត់ក្តៅអត់រលាកអញ្ចឹងភ្លើងប្រអិនមានអីរលាកព្រោះគ្រាន់តែដើម្បីជួយឲ្យសម្រាប់បំណងដែលចង់បំពេញនៅទៀតនឹងហើយក៏បានសម្រាប់ហើយព្រោះតាំងចិត្តបានប្រព្រឹត្តធ្វើទៅហើយហើយក្នុងពេលនឹងសកទេវរាជនឹងក៏បានយកថ្មមโนសិលានឹងទៅគូនៅនឹងមណ្ឌលប្រច័នអធិដ្ឋានឲ្យតាំងនៅរហូតអស់កាប់កណានឹងគឺប្រវត្តិនៅក្នុងទេជាដកនឹងមានអញ្ចឹងគឺថាយើងនៅឃើញស្នាព្រះហស្ថរបស់សកទេវរាជនៅនឹងមណ្ឌលប្រច័ននឹងសំបីអ្នកវិទ្យាសាស្ត្រដែលបានទៅត្រួតត្រាពិនិត្យប្រចាំនឹងក៏ឃើញជាកំតិចថ្មផេះនឹងឯងចឹងនៅនឹងឋានប្រចាំនឹងអញ្ចឹងប្រវត្តិរឿងរ៉ាវគឺតាក់ទងទៅនឹងការបំពេញទានចឹងពេញទានអញ្ចឹងឯងបានជាមានពន្លឺរស្មីចេញអំពីព្រះវរកាយរបស់ព្រះអង្គនេះគាត់ថាពូខៀវលឿងក្រហមសហងស្បាតពូផ្លេកនឹងឯងពួរផ្លេកយើងបង្ហូតទងពុទ្ធសាសនាយើងរំលឹកពួរទាំង6ហ្នឹងពួរផ្លេកហ្នឹងគឺកាលដែលព្រះអង្គជាសសៈបណ្ឌិតហ្នឹងហើយបរិច្ចាគជីវិតឲ្យទៅជាទៀតហ្នឹងណាអញ្ចឹងគឺថាជាការបំពេញបរមត្តបារមីរបស់ព្រះអង្គហ្នឹងបានជាដល់ពេលព្រះអង្គបានត្រាស់ជាពុទ្ធហ្នឹងមានពន្លឺចេញពីព្រះវរកាយព្រះអង្គហ្នឹងតែពួរខៀវនឹងដោយការបំពេញដោយឡែកទៅពួរលឿងពួរក្រហមពួរសពួរហង្សស្បាតសិតតែជាការបំពេញនៅក្នុងទៀនទាំងអស់ទៀតឆាប់ប៉ុនរាំងសីចេញអំពីបារមីគឺទៀនអុបបារមីបរមត្តបារមីបរមត្តបារមីនឹងគឺការបរិច្ចាគជីវិតនឹងឯងអញ្ចឹងគឺថាវត្តប្រច័ណរាំងសីនេះបានរូបទន្សាយនៅក្នុងប្រចាំនឹងមួយដែលបញ្ជាក់ឲ្យឃើញថាជាការដែលបំពេញទៀននឹងឯងហើយព្រះសម្មាសម្ពុទ្ធដល់ពេលព្រះអង្គបានត្រាស់ក៏ព្រះអង្គទ្រង់សម្ដែងពីការឲ្យទៀននឹងឯងរឿយរឿយចឹងគណាបន់ទាំងឡាយគួរធ្វើទៀនទាំងឡាយគួរឲ្យកាមគុណកុំបណ្ដោយកម្មស្ដាយក្រោយកុំធ្វើនឹងឯងសូត្រម្ដងទៀតថាបន់ទាំងឡាយគួរធ្វើទានទាំងឡាយគួរឲ្យកាមគុណកុំបណ្ដោយកម្មស្ដាយក្រោយកុំធ្វើនឹងគឺជាអាវាទរបស់ព្រះសម្មាសម្ពុទ្ធដែលយើងសិក្សាក្នុងពុទ្ធសាសនាមកពីរឿងបន់ទាំងឡាយគួរធ្វើទានទាំងឡាយគួរឲ្យនឹងក្នុង
អង្គុត្រនិកាយបញ្ញកនិបាតសុមនៈវៈសុមនៈសោតទាំងខាងចុងបសោតនឹងដែលប្រពរឿងការឲ្យទានរបស់ភិក្ខុសង្ឃតាំងពីសម័យពុទ្ធកសបៈមកទាំងភិក្ខុសង្ឃក៏ប្រព្រឹត្តសារានិយធម៌ឲ្យទានបានណាទាំងមាន2អង្គមានសទ្ធាមានសិលមានបញ្ញាស្មើគ្នាប៉ុន្តែមួយអង្គហ្នឹងលោកប្រព្រឹត្តសារានិយធម៌ឲ្យទៀងហើយមកណែនាំមួយអង្គទៀតលោកមិនព្រមលោកថាបួសជាភិក្ខុហើយទៅខ្វល់នឹងរឿងឲ្យទៀងអីដល់អញ្ចឹងទៅមិនអាចញ៉ាំងគ្នានឹងគ្នាឲ្យព្រមទៅបាននៅតែជាមិត្តភក្តិនឹងគ្នាអញ្ចឹងប៉ុន្តែមួយអង្គលោកប្រព្រឹត្តសារានិយធម៌ដោយសាធារណភោគីលោកបិណ្ឌបាតបានលោកធ្វើទៀនហ្នឹងឯងទំនប់ម្រងញោមប្រុសស្រីមាតាបិតាអីចឹងទៅព្រះអង្គទ្រង់សរសើរទេតើហ្នឹងឯងចឹងទៅលោកទំនប់ម្រងភិក្ខុសាមណេរគ្រូបជាយាចាអីចឹងក្នុងសារានិយធម៌ដល់ទៅពេលអស់បជនទាំងពីរអង្គហ្នឹងទៅទៅកាន់ទេវលោកដូចគ្នាប៉ុន្តែអង្គដែលបានឲ្យទៀនហ្នឹងណាគឺមានធัว5យ៉ាងគ្រប់សង្កត់អង្គដែលអត់បានឲ្យទានអាយុវណ្ណៈសុខៈយសនិងអធិបតីនឹងបានជាព្រះអង្គសម្ដែងធัวនឹងក្នុងអង្គុត្រនិកាយបញ្ញកនិបាតនឹងសម្ដៅយកធัว5ហ្នឹងអាយុវណ្ណៈសុខៈយសនិងអធិបតីគ្រប់សង្កត់លើអង្គដែលអត់បានឲ្យទានកណាប៉ុន្តែទៅជាទេវបុត្រដោយសារសទ្ធាសិលបញ្ញាស្មើគ្នាហ្នឹងហើយវិលវល់ក្នុងទេវលោកនឹងរហូតដល់ទៅព្រះដ៏មានពភាព្រះអង្គទ្រង់បានត្រាស់ដឹងទៅនៅទេវលោកមកចន្លោះពុទ្ធនឹងហ្នឹងឯងដល់ទៅពេលជាយត់មកអង្គដែលបានឲ្យទៀននឹងកើតក្រោមស្វេតិឆ័ត្រគឺបានដីថាជាបុត្ររបស់ព្រះនាងមល្លិកាជាមួយនឹងព្រះបាទបសេនតិកោសលឯចំណែកអង្គដែលអត់បានឲ្យទៀនកើតជាមួយនឹងស្ត្រីស្នំដែលជាអ្នកបំរើព្រះនាងមល្លិកានឹងក៏ជាភរិយារបស់ព្រះរាជាដែរបិតាជាមួយគ្នាប៉ុន្តែមួយគឺថាជាមួយនឹងអគ្គមហេសីពីណាគេហៅថាបុត្រក្រោមស្វេតិឆ័ត្រណាមានឋានៈអាចគ្រប់គ្រងសោយរាជបន្តពីបិតាបាននឹងឯងមួយទៀតយើងជាកូនស្រីស្នំនឹងឯងអានឹងឯងដោយសារខ្វះទៀននឹងមកទៀតនឹងគឺរឿងរ៉ាវនឹងអ្នកទាំងពីរនឹងឯងនៅពេលដែលប្រសូតមកនឹងគឺនៅក្នុងបន្ទប់មួយដែលគេរៀបចំបានល្អដាក់ចិត្តគ្នានឹងហើយក៏ចាត់ចែងដើម្បីនឹងធ្វើពិធីបង្កក់អីអីនឹងហើយស្រាប់តែអ្នកទាំងពីរនឹងនិយាយរកគ្នាទៀតណាស់និយាយរកគ្នាយើងថាហើយថាឲ្យអ្នកឯងឲ្យទៀនអត់ស្ដាប់យើងទេមើលឥឡូវអ្នកឯងកើតណាស់មិនបានល្អដូចយើងទេហើយស្រាប់តែម្អងទៀតនឹងពោលមកថាអ្នកឯងក៏មកមានមេត្តាអីអាងបានកើតក្រោមស្វេតិឆ័ត្រស្អីស្វេតិឆ័ត្រហ្នឹងអស័យអស័យគេធ្វើគេពាត់រុំដោយកណាត់ហ្នឹងទាំងអស់ហ្នឹងគ្រាន់តែជាធាតហ្នឹងណាអ្នកឯងក៏សវឹងនឹងធាតអីនោះគឺនៅតូចតូចអញ្ចឹងគឺចេះនិយាយគ្នាទេដល់អញ្ចឹងព្រះនាងមល្លិកាដែលមានធីតាបងឈ្មោះសុមនៈរាជកុមារីស្រាប់តែអែបនឹងអញ្ចឹងទៅឮសូប្អូននិយាយគ្នាអញ្ចឹង
នឹកឃើញអូអ្នកទាំងពីរនេះជាសមណៈទេវបុត្រហើយគឺថាជាសមណៈពីសាសនាពុទ្ធអង្គមុនទៅកើតជាទេវបុត្រជាយត់មកហើយអញ្ចឹងយើងកុំទូលប្របីតាក្រែងលោបីតាច្រឡំថាជាអមនុស្សថាអីវិវរទៀតគឺបញ្ញិបបញ្ញាប់ទូលលាប្របីតាទៅគាល់ព្រះរាមានពភៈនៅវត្តចេតពននឹងឯងទូលព្រះអង្គរឿងហ្នឹងបានព្រះអង្គសម្ដែងប្រវត្តិអ្នកទាំងពីរហ្នឹងចឹងនឹងឯងនេះខ្ញុំមិនណាគ្រាន់តែលើកដោយសង្ខេបនៅក្នុងបីដកលេខ42គណៈសុមនៈវៈសុមនៈសោតហ្នឹងគណៈអង្គតរនិកាយបញ្ញកនិបាតចឹងគណៈមើលមិន42ទេបីដកលេខ44ចឹងណា42 43ចតុកនិបាត44 45បញ្ញកនិបាតហ្នឹងហើយបីដកលេខ44ហ្នឹងហើយ